chân đường chân chân sẵn lắm anh bạn à tọt máu viên tròn tiền tới chụp hình rồi anh ấy mà lấy cái chia tên ấy đào thì bây giờ ba anh ấy ba xem rạp từng hào về máu đó bạn nó screen về screen bên nơi bạn anh chấn ở lẽ con nạc cháy dương cháy ở đăng thầm niên ấy hay năng khôi bọn nào bà ấy chấn ấy lỡ sáu bọn bàn mùi sân bọn bàn dư lưu tí tớ bàn dư tí tớ cái bên lô luôn đi mà dương ai đồ hoàn hoàn đây này đây dương ai phơi nó lên đây bàn được không đấy bàn camera mình bị chú đã hơi đồ phố đã hơi con sân chợ mà già bluetooth bọc sắt cho bluetooth gì á bluetooth bông bao tiêu sập mà giờ tiếp sau này ลองเซอร์แปมเบอร์จัดอันนั้นยังบาร์เกอร์อันนั้นจะได้ไหมเนี่ยอ๋อเดอะสแกนเวอร์ชันเนาะช่องยังบาร์เกอร์ทูจ้าจังสแกนเนาะแอนดรอยด์บีทีนั่นเถอะเนี่ยเนี่ยกล่องเกย์เนี่ยไอ้บาร์บาร์บาร์ไอ้ไวเลโก้เดอะโซนจอมไหนจำเป็นโน้ตเลโก้ไม่เป็นโน้ตอ่ะ lệch đài ngơ bóng xôn hả? Đài chuẩn lệch đài cho nên dừng run từ một mũi cho lệch mùi quá chứ phạm đi ra hả? Ok em phép bóng nó là chẳng nhóm phép ơ mẹ nè nắng này vừa chua bóng ai kháng thầy cái hộng bây nâng ai bây giờ để em tăng chuẩn lưu thấu on ấy thầy không, cho em non tiếng lấy bật bao quanh lò à bật bao là gì lấy nó chơi bao bình nè lấy việc chơi ô tô để sang lấy ở dương bị châu ở miền bay này không nắng lương về miền ở lên miền sạp này không nắng những cụ bật ăn để lại tan lâu đây này bật bao toàn ok lại bình mang đai bong à tôi đang chơi bài làm lái anh mà xua cầm hôn tôi rồi đủ thú o này ta miệt tiêng chắc anh làm lái bong làm lái sai sập thê lang sai sập thê lang anh ấy full đấy full option đấy thế là mà full option như phê anh check ba lần này ឥឡូវនេះសួស្តីបងប្អូនទាំងអស់គ្នាឥឡូវកំពុងតែសាកអុបសិននៅក្នុងឡានតែតាមល្បឿននេះឲ្យរត់ដល់លេខ5 5 លេខ5 ដល់ទៅលេខយើងធម្មតាឡានតែលេខតែយើង
ultra tapi ultra tapi lebur dia. Ada lah. Eh, mau ngomong mau. Lep lep baru na, karena jadi tahu je. ตักสับปลาจังตักบักสับก่อนมื้อนี้บ่ายบ่ายเทียมอันนี้บ่ายคลั่งคือกันน่ะชีดหม่องชีดหม่องอันนี้มวยดังมวยថ្មីรถเด้จังเยอ่ะบลูทูเนี่ยครับจอดหน่อยมีจอดเด้เมนแหน่ชอบเวดักประเจ๊ดักโอโปอ่ะอ่าอเปอ ไอ้ไซส์สับเคโบนะไอ้ไซส์สับเคโบไอ้ไซส์สับเคโบบ่ได้ดานะนึกว่าแข็งอ่ะจะสะอาดติบ่อย่างสั่นบ่ได้แข็งโปอ่ะไอ้กระตากูดิจิตอลชาวซั่นลูกพี่ชาวซั่นเอออัมโปอัมโปเซเว่นเปิ้ลบ่พี่นาเก้พี่โจบ่มีนาอัมโปนี่คือวันนี้คือบ่มีนาเก้ทางเยอะชอบมาซ้ายให้ทางเชียงไอ้ไม่กดบัดพอปอซอนะเวลานี้ปอซอในโครงสร้างแล้วจ้ะไอ้กระสะบลูทูติดซั่นเด้อ อ๋อภาษาเดียวมั้งน่ะมันต้องเข้าเลยอ่ะมันไหนตกกับยำเนื้อมันเนี่ยไอ้คงไล่ได้คงไล่ได้เนี่ยไล่ไปเอาข้างไหนมาโอเคสติ๊กเกอร์บัตรไซโลวอนปอยวอนไลน์ดิสิเคิลแคมโบเดียโอเคทั้งวอนปอยดอกนี้ได้เมียนบ่มน้องจองบัตรคิวจูนสเนปตัวหน้า คือรถยนต์บัดบานกัดมาที่ท้ายจังยังอาจมาធ្វើការ mau chi tên bạn và đặt thả tá tên bạn bật cọt hòn ta dùng phần bằng cả đòn đấy cứ dùng một công tài thật không bằng cùng riêng khi xa một ca trai đi cùng bài đòi và khi chúng ta một chi dưới đây nơi không sẵn cùng bọn lại dưới xe khơi bỏ dưới cứ phát ra bạn có đủ hay dùng chừng đánh sự mẹo ca đại dương trên pra sử và cam và chạy chi nông ca phê thu gọt tầm đánh và hay có quân trở lại nhà tầm bọn hòn chốt chơi thank you. โอ้กล้องร้ายเฮียสอัพบาดสุสัยบ่าวๆทั้งองค์គ្នាให้ឥឡូវនេះខ្ញុំមកដល់ហាងឡានបាទគឺលើកនេះគឺមកខ្លួនឯងនេះគឺមកទិញផ្ទាល់តែម្ដងបាទមកទិញផ្ទាល់គឺឡាននេះគឺខ្ញុំបានបុកទីតាំងពីខែមុនបាទគឺបុកពេញតាមពីខែមុនហើយឡានដែលខ្ញុំបុកនេះគឺពណ៌សណាបងប្អូន ឡានដែលបុកពេញនេះគឺពណ៌សមកហៅថៃអូថៃA25 បើសិនជានៅអឺរ៉ុបហើយនៅរុស្ស៊ីនៅបណ្ដាប្រទេសនៅអឺរ៉ាប់វិញអូហេឡូនៅអឺរ៉ាប់វិញគឺឡាននេះគេហៅញូសាន់តាហ្វេព្រោះថាមកដែលវាផលិតដោយក្រុមហ៊ុនវាមានសម្ដែងទៅនឹងក្រុមហ៊ុនហ៊ីយ៉ាន់ដែរប៉ុន្តែខុសប្រទេសគ្នាណាបើគ្រឿងផលរបស់អាល្លឺម៉ង់អាហ្នឹងបើតាមកម្ពុជាគេនិយាយប្រាប់គឺហ្នឹងគឺផលិតតាមបច្ចេកវិទ្យាអាល្លឺម៉ង់អញ្ចឹងបើទួរឹងមាំល្អស្អាតហើយយើងអាចទទួលយកបានបើអប
សបកកង់ទាំងតួទាំងអីហ្នឹងអាចមើលឲ្យវាតម្លៃទាំងអស់គ្នាតើតើនៅតម្លៃចន្លោះប្រពន្ធហ្នឹងបាទគឺវាស័ក្តិសមទៅនឹងរថយន្តហ្នឹងស័ក្តិសមទៅនឹងតម្លៃអស់គេតាប់លោអត់ចាញ់570ទេក្នុងវាបានតាប់លោអត់ចាញ់570ទេព្រោះតាបាទអូនសំលៀក570ដែរបាសវិញគឺអែមអូខេបាសមកអែមទៀតនេះមើលស្បែកពុះដែរចេញមកពីប្រទេសគេហ្មងនេះ
អូនមានអារម្មណ៍មិនដែរមើលចូលក្នុងឡាននេះហើយបើធៀបជាមួយនឹង570ហើយជាមួយនឹងម៉ូដែលខ្ពស់ខ្ពស់ហ្នឹងតែអណៃគាត់ជីកអណៃយល់យ៉ាងម៉េចដែរខ្ញុំយល់ឃើញថាឡានមួយយ៉ាងដែរឡានដែលគិតថាតម្លៃវាធៀបជាង570ប៉ុន្តែគុណភាពវាក៏ល្អជាងលក្ខណៈថាវាអាចធៀបធៀបបាននឹងឡានទំនើបដូចជាអាចវាយបានដូចជា NX200T 015អានេះគឺ018ហើយបោះម៉ាកបោះ WMC នោះ brand របស់វាWMC ដែលមានម៉ូដែល A25 ណាអូខេអូនេះគេព្រមព្រៀងបញ្ញំហើយអូខេអញ្ចឹងខ្ញុំទទួលបានគេព្រមព្រៀងហើយហើយសំខាន់មាន screen ធំនេះ screen ធំជាង570ទៀត570 18 screen នៅទូជាងនេះនេះ screen វាបងប្អូន screen មកតប screen គឺធំមែនតើហើយស៊ីបញ្ជាក់វិញចូលទៅចាក់សេមកតបមកអូខេបាទបាទអាចដាក់នៅក្នុងនោះបាទអូខេអញ្ចឹងឡាននេះតម្លៃអត់ដូចគ្នាទេបើសិនជាបងប្អូនដែលគាត់មិនមែនជាសមាជិកខ្វាញ់សូមតំណាក់ដំណងសិនជួបព័ត៌មានសិនពីព័ត៌តម្លៃយើងពីរគឺតម្លៃមួយគឺយកជំនួយសិនតម្លៃមួយទៀតគឺយើងជាខ្វាញ់អញ្ចឹងបើសិនជាបងប្អូនដែលគាត់ជាសមាជិកសូមចាក់ទោសមកអ្នកដែលបានតំណាក់ដំណងនៅផ្នែកលើសិនចឹងណាបាទគឺយើងជួបមកព័ត៌មានសិនមុននឹងមកកន្លែងនេះណាបាទពីព្រោះថាតម្លៃពីមុនហើយនៅតម្លៃឥឡូវវាខុសគ្នាគឺវាបន្ថែមតិចតួចអាចឡើងថ្លៃតិចតួចណាគឺ40ភេបូក40ភេបូកប៉ុន្តែមកជាក់ស្ដែងណាមកជាក់ស្ដែងហើយបើតាមព័ត៌មានឡានដែលមកក្រោយនេះប្រមាណជា60បាទ60គ្រឿងជាង60គ្រឿងជាងហើយពណ៌សប្រហែលជាជាង20គ្រឿងបាទដែល20គ្រឿងហ្នឹងគឺមានប្រមាណ100ដែរ100ខ្ពស់នៃអ្នកកក់បាទពណ៌សណាបាទ100ខ្ពស់គឺអ្នកកក់អញ្ចឹងបងប្អូនដែលគាត់ឆ្លាញ់ឡានគាត់ចង់បានឡានបាទគឺអាចមកសិក្សាឡាននេះបានព្រោះថាអ្វីដែលយើងឃើញនៅក្នុងរូបភាពវាអត់ដូចអ្វីដែលយើងឃើញជាក់ស្ដែងទេអញ្ចឹងបងប្អូនទាំងអស់គ្នាចង់បានឡានមកមើលជាក់ស្ដែងសិក្សាជាក់ស្ដែងទាំងអស់គ្នាឡាននៅតែបន្តយក 50% 50% ដដែលបាទឡាននៅតែបន្តយក 50% 50% ដដែលបាទបាទមកពេលគាត់បាំងកន្លះតម្លៃប្រមាណដែរតាមពិតទៅខ្ញុំអត់ដឹងតម្លៃរថយន្តទាំងអស់នោះទេបាទបើចង់ដឹងតម្លៃជាក់ស្ដែងតោះតែមកសួរខាង style បាទឬមួយក្រុមការងារដែលគេលក់ឡាននៅទីនេះខ្ញុំអត់មែនជាអ្នកផ្សាយពាណិជ្ជកម្មឲ្យខាងឡានទេខ្ញុំនិយាយឲ្យវិញតែជាការពិតបាទគឺខ្ញុំមកមិនខ្ញុំថាអញ្ចឹងបាទជាក់ស្ដែងព្រោះខ្ញុំទិញបានមួយគ្រឿងដែរខ្ញុំនិយាយប្រាប់តាមឲ្យវិញតែក្រុមហ៊ុននិយាយប្រាប់ខ្ញុំអញ្ចឹងណាបើសិនអ្នកទាំងអស់គ្នាត្រូវការឡានបាទអាចមកជួយទិញនៅនេះបានគ្នាយើងណាព្រោះថាអ្នកទាំងអស់គ្នាមានខ្វាញ់តែអ្នកទាំងអស់គ្នាអាចយកមកប្រើប្រាស់នៅកន្លែងនេះបានខ្ញុំអាចនិយាយបានថានៅលើពិភពលោកចាក់ទងទៅនឹងក្រុមហ៊ុននេះគឺខ្មែរយើងគឺអាចជាប្រទេសមួយចាបាទប្រទេសមួយដែលទូទាត់ណាយករូបបញ្ញាបានហ្នឹងគឺពិតប្រាកដបាទ 50% 50% ហ្នឹងបាទអត់មែនជាតម្លៃខ្លាំងខ្លាយឬមួយក៏តម្លៃដាក់លើសអត់មានទេគឺតម្លៃពិតតែម្ដង real price real car real company បាទឥឡូវនេះក៏មិនមែន model ឬមួយក៏គុណភាពអត់ដែរមិនសិនជាអ្នកទាំងអស់គ្នាមានពេលអាចឆែកមើលទៅលើ website ហើយចូលក្នុង Google ទៅតែវាមានទីផ្សារនៅរុស្ស៊ីអារ៉ាប់ហើយនៅបណ្ដាប្រទេសអឺរ៉ុបមួយចំនួនទៀតណាប៉ុន្តែគេហៅ New Santa Fe ហើយតម្លៃរបស់វាបើបូកប៉ុនងំចូលនៅក្នុងប្រទេសយើងក៏មិនមែនធូរថ្លៃដែរបើសិនអ្នកទាំងអស់គ្នាជួយតម្លៃមើលអាចដឹងហើយវាអាចធូរថ្លៃជាប្រទេសយើងប៉ុន្តែគ្រាន់តែដោយសារតែប្រទេសយើងប៉ុនងំចូលវាថ្លៃឡានថ្មីណាអញ្ចឹងតម្លៃប៉ុននេះវាស័ក្តិសមបាទមិនអាចទួយកបាននៅពេលដែរក្រុមហ៊ុនគេបង្កើត platform ថ្មីបាទបង្កើត platform ថ្មីរាល់មើលចិនទាំងអស់ដែលទូទាត់ជាខ្វាញ់បាទអាចដោះដូរជាលុយសុទ្ធមុន member បាទមុន member ដែលវាមាន option ថ្មីដែលគេតាមរយៈ PayPal
អញ្ចឹងមើលចិនដែលទូគាត់យកខ្វាយនេះគឺអត់បារម្ភទេព្រោះថានៅក្នុងសហគមន៍មួយនៅក្នុងប្រទេសមួយបើសិនជាមានការទូគាត់ច្រើនពួកគាត់ទូគាត់ជាលក្ខណៈសហគមន៍បាទក៏ពួកគាត់ងាយស្រួលដែរនៅថៃមានការទូគាត់យកខ្វាយដែរប៉ុន្តែក្រុមឡាននីសាន BMW ដែលវាមាន30 50ឬមួយ 70% ណា30 50ទៅ 70% នៅប្រទេសជប៉ុនគេយក 100% ប៉ុន្តែស្ថិតនៅក្នុងការ order នៅក្នុងកណ្ដាលនៅថ្ងៃ event នៅក្នុងថ្ងៃ event ប្រហែលថ្ងៃមុននៅប្រទេសថៃនៅក្នុងវិស័យ Expo ណាដែលគេរៀបចំនៅប្រទេសថៃបានកោណាណាមានសមាជិកគាត់ទៅទិញថ្ងៃនោះជាង 3,000 អ្នកសរុបចូលទៅទិញទំនិញបាទវាមានផលិតផលច្រើនបាទវាមានតែសេវាកម្មវាមានទាំងគ្រឿងអលង្ការ property ណាគឺ real estate ហ្នឹង real estate អាចយក 100% បាទហើយនៅមានឡានវាឡានលក់បានថ្ងៃនោះ1200គ្រឿងបាទ1200គ្រឿងអូខេអញ្ចឹងអានេះគឺជាអ្វីដែរខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាគ្រាន់តែឡានលក់ដាច់ថ្ងៃនោះគឺ1200គ្រឿងនៅថានៅក្នុងក្រាអញ្ចឹងបើសិនជាកាលណាគេចាប់បានមុនមានន័យថាគេមានអតិថិជននៅក្នុងដៃជាងតើគឺច្រើនមែនតើព្រោះគេមានកដាស់គេចូលទៅធ្វើនៅក្នុង Expo បើឧទាហរណ៍តែឥឡូវខ្ញុំជិះតកែឡានខ្ញុំមានឡានខ្ញុំយកគ្រាន់តែមានកដាស់មួយទៅយើងយកទៅឲ្យពួកគាត់ order យើងហ៊ានប្រមាណ200បើ50យើងគាត់ផ្ដល់កដាឲ្យពួកគាត់គាត់ order បាត់ទៅហ្នឹងមិនចឹងយើងលក់ផ្លែកបានច្រើនទោះបីអាហ្នឹងថ្ងៃខាងមុខប្រហែលថ្ងៃខាងមុខវាយ៉ាងម៉េចយ៉ាងម៉ាក៏ដោយប៉ុន្តែយើងទទួលបានអតិថិជននៅក្នុងដៃច្រើនអញ្ចឹងខាង dealer នៅប្រទេសជប៉ុនគេឆ្លាតណាឡានគឺអត់ទាន់បានរៀបចំឲ្យសពគ្រប់ទេព្រោះថាគេដាក់នៅក្នុង Dealshaker បាទ Dealshaker ប៉ុន្តែគេបានបង្ហោះឲ្យគឺនៅថ្ងៃទី8ខែ1ហ្នឹងវា active deal គឺយើងអាចចែកចេញ coupon ញ៉ាំទៅឲ្យគេ delivery មកក្នុងប្រទេសយើងតែម្ដងបាទនៅគ្រាន់តែអ្វីដែលជាក់ស្ដែងគឺយើងចាប់បានមុនគេដែរគឺខៅថៃបាទខៅថៃ A25 អាគាត់ឲ្យបើកឡានមកអូខេទៅបែរអាកូនវាយុវ8ដែរវាមើលឡានហ្នឹងក៏វាពេញចិត្តដែរបាទមកដែរមកដែរខៅថៃអត់បានលុយពីការផ្សាយពាណិជ្ជកម្មនោះទេបាទបានមួយរៀលទេនិយាយតែការប៉ិតចូលឡើយអញ្ចឹងអ្វីដែលកំពុងបង្ហាញនេះគឺចង់បញ្ជាក់ថាវាសុទ្ធសឹងតែជាការប៉ិតណាទាំងឡានទាំងតម្លៃបាទទាំងឡានទាំងតម្លៃទាំងខំពីនេះឥឡូវខ្ញុំគាត់មកបង្ហាញព័ត៌មានតែកាន់អ្នកដែលអត់តាន់បានមកខ្ញុំព័ត៌មានលុំលុំឯណានឹងអ្នកទិញផ្ទាល់ទិញផ្ទាល់មិនអូខេបាទអញ្ចឹងខ្ញុំទិញផ្ទាល់ខ្ញុំប្រាប់អបអរអ្នកគ្នាគឺជាព័ត៌មានប៉ិតប៉ិតប្រកបសម្បីតែពួកថៃក៏ដោយក៏ឆាតមកខ្ញុំដែរព្រោះគាត់ចង់ដឹងថាហ្នឹងប៉ិតអត់អញ្ចឹងណាឥឡូវមកយកបាទគាត់ចង់ដឹងអាហ្នឹងប៉ិតអត់ព្រោះគាត់ចង់បានឡានហ្នឹងដែរអញ្ចឹងខ្ញុំបញ្ជាក់មកអាហ្នឹងគឺប៉ិតណាអូខេអូនេះជឿជឿមកអត់ទេអាពោកកំលេះណាពោកកំស្អាតអូខេពោកកំក៏ស្អាតដែរហើយថ្ងៃនេះយ៉ាងម៉េចដែរបាទខ្ញុំពេញមេមែនតើដល់ថ្នាក់កណ្ដាលមកយកឡានមួយអញ្ចឹងណាដោយសារកន្លងមកពួកយើងតែងតែសង្កេតស្ពើថាពណ៌មានពិតអត់ឥឡូវនេះគឺពិតប្រកបហើយទទួលទូទាត់50% 50% កាត់50%ដូច50%អត់ទាន់ច្រើនឥឡូវអូខេឥឡូវយើងចូលទៅមើល option ក្នុងឡានបន្តិចណាអូខេអូខេឥឡូវគេពងភ្ជាប់ Bluetooth ដើម្បីបាទ
ោយយ៉ាអូខេទឹកសិនជាគេចង់បានចំនួនទៅនៅនៃលក់នឹងឲ្យខ្ពស់តាមដែលធ្វើទៅបានអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាទិញឡាននេះយកទៅបាទតែខ្ញុំនៅបងប្អូនបើសិនជាមានគេជីកច្រើនអាហ្នឹងក៏វាផ្អន់បានណាមិនមែនថាយើងជីកឲ្យបាច់ខ្មោចទេបាច់ខ្មោចបាទតែពេលដែលច្រើននេះមើលខ្លួនឯងសកតាមខ្លួនឯងបាយតម្លៃខ្លួនឯងទៅឆ្លាញ់ពេញចាស់បើមើលខ្លួនឯងនិយាយតម្លៃខ្លួនឯងបាទអត់មានចំណេញពីការផ្សព្វផ្សាយនោះមកវិញទេហ្នឹងចំណាយលុយមកទីនោះដែរណែបាទមកខ្លាចតែវាអត់ប៉ិតអញ្ចឹងណាបាទឥឡូវមកប៉ិតទាំងអស់និយាយតែតពមមានតាមហ្នឹងទៅអញ្ចឹងលោកពូគាត់ជាអ្នកចរចាជាមួយនឹងលោកដុតថាច់សមិទ្ធាលោកស៊ុនឈីមបាទខ្ញុំមកចរចាដំបូង3នាក់ដែរបើចរចាអត់ត្រូវមកត្រូវពួកក្រោយហ្នឹងអូខេអញ្ចឹងពូបើប្រាប់ពួកគាត់ដែរណាប្រាប់ពួកគាត់អ្នកដែលគាត់ចាំមកទិញហ្នឹងតាតតមកលពូធនយាណាបាទតតមកលពូធនយាមកសួរនាំព័ត៌មានហ្នឹងហើយបន្ទាប់មកត្រូវរៀបចំឲ្យខ្លះមុននឹងទិញបាទកុំឲ្យយើងថាចេះថាខ្វាញ់កុំឲ្យមានការយល់ច្រឡំគេមានរបៀបទូទាត់គេបាទគេមានរបៀបទូទាត់គេមានរបៀបទូទាត់គេអញ្ចឹងបើសិនជាបងប្អូនទាំងអស់គ្នាយល់ដឹងពីតរាញ់វត្ថុសូមព្យាយាមបើកចិត្តសិក្សាពិភពនេះវាអាចចំណេញដល់សេដ្ឋកិច្ចរបស់ជាតិពីព្រោះថានៅបណ្ដាប្រទេសនៅលើពិភពលោកគេអាចច្បាមប្រយោជន៍អំពី currency ថ្មីនេះច្រើនណាស់បាទបើសិនជាអ្នកទាំងអស់គ្នាចង់ដឹងច្បាស់អ្នកទាំងអស់គ្នាចូលទៅក្នុង YouTube ឬមួយ Google វាយពាក្យថា OneCoin បាទវាយពាក្យថា OneCoin OneLife ហើយនៅ platform ផងបើយើងថ្មីនេះគឺ Dealshaker ព្រោះនៅក្នុងនោះវាមាន ecosystem គឺតាក់ទងទៅនឹង paymentទូទាត់តាមរយៈ e-commerce បាទមានទាំង exchange មានទាំង one academy មានទាំង foundation ហើយនៅក្នុងចំណោមក្រុមហ៊ុនដែលបតាតនាតនាគ្នាហ្នឹងគឺពួកគាត់គឺអត់អាចស្ទុះរួចដោយអ្វីដែលពួកយើងកំពុងធ្វើទេព្រោះថាអ្វីដែលយើងកំពុងធ្វើនេះគឺវាថ្មីបាទគឺវាថ្មីហើយខ្ញុំនិយាយប្រាប់អ្នកទាំងអស់គ្នាមួយទៀតបាទគឺយើង behind the apple ណាអញ្ចឹងមានន័យថាយើងបើនិយាយ capital គឺវាយើងលេខ1នៅលើពិភពលោកតាក់ទងក្រុមហ៊ុនល្បីល្បាញដូចជា Google Alibaba បាទហើយដូចជាក្រុមហ៊ុន Facebook ប៉ុន្តែបើសិនជាយើងដាក់ចូលនៅក្នុងផ្សារហ៊ុនមូលធនរបស់យើងគឺវាច្រើនប៉ុន្តែគ្រាន់ថាអ្វីផ្សេងផ្សេងទៀតគឺវាតាមដំណាក់កាលវាសំខាន់គឺមនុស្សទូទាំងពិភពលោកយល់អំពីការប្រើប្រាស់យល់អំពីការវិវត្តនៃរូបិយប័ណ្ណនេះពិតប្រាកដសិនព្រោះទាមទារសំខាន់គឺយល់បាទព្រោះជឿបើសិនយើងទាំងអស់គ្នាចង់ធ្វើ revolution លុះត្រាតែយើងយល់បាទលុះត្រាតែយើងយល់អំពី revolution បាទបើសិនជាយើងអត់យល់ពី revolution ទេទាំងយើងទាំងគេមិនដឹងយកអានឹងមកទៅអីទេបាទមិនចឹងហ៎លុយមួយដែលអាចមានស្ថិរភាពបម្លែងទៅបានលុះត្រាតែតម្រូវការច្រើនបើសិនជាតម្រូវការតិចមនុស្សនាំគ្នាសម្រុកលក់អត់ប្រើប្រាស់តម្លៃប្រវៀននឹងដោនចុះប៉ុន្តែរូបិយប័ណ្ណមួយដែលអាចរក្សាតម្លៃទៅបានលុះត្រាតែមនុស្សប្រើប្រាស់បាទមនុស្សប្រើប្រាស់មនុស្សមិនមែនសម្រាប់យកមកធ្វើមកជួញដូរប៉ុណ្ណេះមនុស្សយកមកទើតតចាយវាយអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាយល់អំពី revolution នេះជាយាមចូលរួមទាំងអស់គ្នាបាទប៉ុន្តែអត់មានឲ្យខាតសេដ្ឋកិច្ចជាតិរបស់យើងទេព្រោះថានៅថៃកាលណាប្រើប្រាស់ currency នេះគេដកពន្ធចូលទៅក្នុងប្រទេសគេបាទ
យើងអត់មានអីឲ្យខាតប្រទេសយើងទេព្រោះយើងព្យាយាមនាំតុងចៃប្រទេសកម្ពុជានោះចូលទៅដល់ប្រទេសវៀតណាមដែរចូលទៅដល់ថៃបាននឹងចូលទៅដល់បណ្ដាប្រទេសផ្សេងទៀតថាពួកយើងក៏អាចពង្រីកណាពង្រីកតុងជាតិយើងទៅកម្មប្រទេសទៀតផ្សេងដតៃទៀតផ្សេងទៀតដែរឲ្យគេស្គាល់ពួកយើងបាទអូខេដោយសារតែក្រុមហ៊ុននេះគឺវារីកចម្រើនខ្លាំងប៉ុន្តែអ្វីដែលខ្ញុំនិយាយនេះខ្ញុំខោចោទបញ្ជាក់ថាអ្វីដែលពួកយើងខិតខំប្រឹងប្រែងធ្វើកន្លងមកនេះគឺដើម្បីគ្នាយើងទាំងអស់គ្នាដើម្បីជាតិយើងទាំងអស់គ្នាបាទដើម្បីចំណេញទាំងអស់គ្នាបើសិនជាពួកយើងទាំងអស់គ្នាបើកចិត្តអត់មានអ្នកណាខាតផលប្រយោជន៍ទេឡានក៏អត់ក្រុម company ក៏អត់ខាតផលប្រយោជន៍ពួកយើងទាំងអស់គ្នាទទួលបានផលប្រយោជន៍ទាំងអស់គ្នាបាទចាំអត់មានអីច្រើនទេគ្រាន់តែនាំព័ត៌មានប៉ុណ្ណឹងឡើងញ័រដៃទៀតអរគុណច្រើនអូខេបាយបាយ